Bismillahirrahmanirrahim. Alhamdulillah. Wassalatu wassalamu ala man la nabiyya ba'dah. Ashhadu an la ilaha illallah wahdahu la sharika lah. Wa ashhadu anna Muhammadan 'abduhu wa rasuluh. Arsalahu bil huda wa dinil haqqi liyuzhirahu 'ala ad-dini kullih. Walau karihal musyrikun. Walau karihal kafirun. Walau karihal fasiqun. Amma ba'd. Assalamualaikum warahmatullahi ta'ala wabarakatuh. Meri nak tengah ini pekpon dan kari api pipi khayam nak lejok ampika bok serai robah sasana bitu Islam dan ai terlep patan dan cik bantu robah Allah ke pi Al-Quran dan perasah robah Nabi Muhammadun SAW ke hadis dan sahih robah Rasulullah SAW cumbun masalah สมาชิกภิกษุสตรีได้ฮารัมยึงเรียบการជាមួយនៅក្នុងការលើកឡើងរបស់អ៊ូឡាម៉ាគឺមានការបែងចែក២សមាជិកភិក្ษุទៅលើស្ត្រីភេទដែលฮารัมរៀបការជាមួយជាអមតៈនិងฮารัมរៀបការជាមួយដោយមានពេលវេលាកំណត់មានន័យថាពេលវេលាហាមឃាត់និងពេលវេលាដែលអនុញ្ញាតឲ្យរៀបការជាមួយចំពោះសមាជិកភិក្ษุស្ត្រីដដែលនោះឯង ຈຶ່ງຈຸດທີ1ຫຼືກໍສະມາຊິກທີ1ດັ່ງຂ້ອຍເລືອກຍົກມົນໃນថ្ងៃນີ້ຄືສໍາລັບສະມາຊິກເພດສະຕຣີໄດ້ຮາມຍຶງຮຽບການຈຸມួយຊິອະມະຕະອຸລະມາບານເລືອກຫຼັງຈຸມພູສະມາຊິກນີ້ຄືມີ 5 សមាជិកភាពដែលមូលហេតុនៃការបំបីដោះជាមួយទី3ដោយមូលហេតុរៀបការទី5ដោយមូលហេតុការចោតប្រកាន់របស់ប្តីទៅលើប្រពន្ធអំពីការសហការស្មន់ទី4ទី5គឺដោយសារមូលហេតុនៃការលើកតម្កើងអញ្ចឹងសមាជិកភាពទាំង5នេះគឺត្រូវបានច្បាប់ហាម យើងរៀបការជាមួយពួកគាត់ជាអមតៈតែម្ដងអញ្ចឹងបន្តទៅនេះខ្ញុំនៅលើកយកអំពីចំណុចនីមួយៗតាមការបកស្រាយរបស់អ៊ូឡាម៉ាមកពន្យល់ប្រាប់ពុំអ៊ីស្លាមជុំវិញមិសាឡាហ៍នៃការហាមប៉ះនេះដោយចាប់ផ្ដើមនៅសមាជិកភាពទី1នៃសមាជិកភាពទាំង 5 ពោលគឺយើងនៅលើកយកអ្វីដែលងាយជាងគេបំផុតសម្រាប់ការយល់នោះគឺដោយសារការលើកតម្កើង អ៊ីហ្ទីរ៉ាអញ្ចឹងសមាជិកភាពស្ត្រីប្រភេទណាដោយការលើកតម្កើងយើងមិនអាចរៀបការជាមួយនោះគឺបណ្ដាគ្រួសាររបស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍សាឡាមពោលគឺបណ្ដាភរិយារបស់លោកអញ្ចឹងយើងលើកឡើងទៅពេលនេះពេលវេលាគឺវាផុតហើយសម្រាប់សម័យកាលរបស់យើងទៅមុខនេះក៏ប៉ុន្តែជាលក្ខណៈច្បាប់ដើម្បីឲ្យយើងយល់ ຈັ່ງປະປົນຂອງນະບີຕ້ອງອໍນະບີຍັງມະຫະມັດສະສະລາມໃນດຸນຍານີ້ເພິ່ນໄດ້ອັດປີໂລກໂຕຄືໄດ້ຄາດມັນອາດບໍ່ກົນນາມະເນະຕະຮຽບການຢູ່ອຸມມະຮາຕຸນມຸມມິນີນຕະປະນິບານດີດັ່ງຄັນພະອໍລະຮູຊຸບຮານວະຕາລາບານບັນຈະປາບຢູ່ຕ້ອງອັນນີ້ໃນຂະນົງສຸຣາອັນອະຮ໊ັບໄດ້ຈະບັນຕູຂອງອໍລະຖ້າອະອູຊຸບິນລາຫິມິນະຊາຍຕານິຣຣາຈີມ Bismillahirrahmanirrahim. Wa ma kana lakum an tu'zu Rasulullah wa la an tanqihu azwajahu min ba'dihi abada. Menai tha puak ne mon trou thoe ba pa Rasulullah sallallahu alaihi wasallam hai ko mon trou riep ka chmuoy kruosa kruosa robos kwat chi amata. Anchang bantu robos Allah sallallahu alaihi wasallam chi mechah banchiak yang chbas អំពីការហាមទៅលើបុគ្គលណាក៏ដោយសម្រាប់ក្រុមប្រពន្ធរបស់នប៊ីនៅឌុនយ៉ានេះមិនអាចរៀបការជាមួយពពុអ៊ុមមហាទុលមុមីនីនណាម្នាក់ក៏មិនអាចដែរដោយសារប្រពន្ធរបស់នប៊ីយើងមូហាម៉ាត់សាឡាមត្រូវបានអល់ឡោះលើកតម្កើងសម្រាប់គ្រួសារគាត់នៅឌុនយ៉ាផងហើយនឹងក្លាយទៅជាគ្រួសាររបស់គាត់នៅថ្ងៃអាក្រក់ផងដែរអញ្ចឹងមានន័យថាពិតមែនតែពេលវេលានេះវាក៏ឡងផុតសម្រាប់យើង
ក៏ដូចជាអ្នកដែលទៅចំនួនបន្តទៅទៀតក៏ប៉ុន្តែវាជាមេរៀននិងជាអ៊ីលមូចំណេះដឹងសម្រាប់យើងដឹងថាហេតុអីបានជាគ្រួសាររបស់រ៉ាស៊ូលឡោះសល្លឡាហ៊ុអាលឡៃហ៊ីវ៉ាសល្លាមហើយក៏គ្មានអ្នកណាមួយអាចនឹងរៀបការជាមួយពពួកអុមម៉ាហាទុលមុអ្មីនទាំងអស់នោះបានដោយសារការហាមរបស់អល់ឡោះស៊ុបហានតាឡាជាការលើកតម្កើងដល់រ៉ាស៊ូលឡោះសល្លឡាហ៊ុនិងលើកតម្កើងដល់អុមម៉ាហាទុលមុអ្មីនទាំងអស់សមាសភាពទី 2 ដែលហាមសម្រាប់យើងជាអមតៈនោះគឺដោយសារអនសាប់ដោយសារវាជាប់ជាសាច់សាលហិតដែលក្នុងនោះគឺសមាសភាពដែលជាសាច់សាលហិតដែលត្រូវបានច្បាប់ហាមសម្រាប់យើងក្នុងការរៀបអាពាហ៍ពិពាហ៍ជាមួយគឺម្ដាយបង្កើតរបស់យើង ព្រោះអល់ឡោះបានហាមនៅក្នុងអល់កុរអានអញ្ចឹងម្ដាយហើយនិងអ្នកដែលមានតួនាទីខ្ពស់ជាងម្ដាយបង្កើតគឺយាយខាងឪពុកយាយខាងម្ដាយខ្សែខ្ពស់ទៅខាងលើត្រូវបានហាមសម្រាប់យើងទាំងអស់គ្នាដែលជាកូនឬក៏ជាចៅណាព្រោះអល់ឡោះជាម្ចាស់បានហាមមិនអញ្ចឹងមិនអាចមានពេលវេលាណាមួយដែលហាឡលត្រូវរៀបការជាមួយម្ដាយឬក៏ជារៀបការជាមួយនឹងយាយបង្កើត ឬក៏យាយទួតយាយលួតឡើងទៅលើទៅសម្រាប់សមាសភាពយើងទុតិព្រោះអល់ឡោះបញ្ជាក់នៅក្នុងកុរអានក្នុងចំណោមសាច់សាលហិតដែលត្រូវហាមដែរនោះគឺកូនស្រីបង្កើតរបស់យើងឬក៏ចៅបង្កើតចៅកូនមានកូនស្រីរបស់កូនប្រុសរបស់យើងឬក៏កូនស្រីរបស់កូនស្រីរបស់យើងបង្កើត ឬក៏ចៅទួតចៅលួតបង្កើតរបស់ខ្លួនហារ៉ាមទៅលើសមាសភាពខ្លួនយើងឯងត្រូវបានហាមក្នុងចំណោមសមាសភាពដែលចប់សាច់សាលហិតដែលត្រូវហាមឬអភិវិពាជាអមតៈដែរនោះគឺពោះមួយស្រីរបស់យើងឬក៏កូនរបស់ពោះមួយស្រីរបស់យើងហៅថាក្មួយឬក៏អ្នកដែលមានឋានៈទាបជាងនេះណាខ្សែចៅប៉ុន្តែកូនរបស់អូនរបស់យើងឬក៏កូនបងរបស់យើងបង្កើតត្រូវបានច្បាប់ហាម ដូចនេះដែរក្នុងចំណោមសមាសភាពដែលច្បាប់ហាមដោយសារពាក់ព័ន្ធនឹងបញ្ហាសាច់សាលហិតនេះគឺម្ដាយមីងអញ្ចឹងម្ដាយមីងរបស់បុគ្គលម្នាក់ម្នាក់គឺមាន 2 ម្ដាយមីងខាងឪពុកម្ដាយមីងខាងម្ដាយអញ្ចឹងមកពាក្យថាម្ដាយមីងនេះគឺចូលទាំងម្ដាយធំខាងឪពុកនិងម្ដាយធំខាងម្ដាយគឺត្រូវបានហាមទាំងអស់ណាគឺហាមជាអមតៈ យោងតាមបន្ទូររបស់អល់ឡោះស៊ុបហានវតាឡាដែលអល់ឡោះស្វាគមន៍ម្ចាស់បានបញ្ជាក់នៅក្នុងអល់កុរអានប្រាប់យើងទាំងអស់គ្នានៅសូរ៉ាអានិសាថាបិស្មិលឡាហ៍រ៉ាហ៍មានឡាហ៍រ៉ាហ៊ីមហ៊ុរិមាត់អាឡៃគុមអុមមហាទុគុមវ៉បនាទុគុមវ៉អខវ៉ាទុគុមវ៉អាម៉ាទុគុមវ៉ខាឡាទុគុមវ៉បនាទុលអខិវ៉បនាទុលអុខទីមានន័យថា គេដាក់ហារ៉ាមលើពួកអ្នកទាំងអស់គ្នាក្នុងការរៀបអាពាហ៍ពិពាហ៍ជាមួយគឺម្ដាយរបស់ពួកអ្នកម្ដាយបង្កើតកូនស្រីបង្កើតរបស់ពួកអ្នកពោះមួយស្រីបង្កើតរបស់ពួកអ្នកម្ដាយមីងខាងឪពុករបស់ពួកអ្នកនិងម្ដាយមីងខាងម្ដាយរបស់ពួកអ្នកហើយនឹងកូនរបស់ពោះមួយប្រុស ហើយនឹងកូនស្រីរបស់ពូមួយប្រុសនិងកូនស្រីរបស់ពូមួយស្រីអញ្ចឹងនេះគឺជាអ្វីដែលអល់ឡោះស៊ុបហានអាឡាហាមគាត់ចេះតើតើនៅបញ្ហាកូនរបស់ពូមួយប្រុសឬក៏របស់ពូមួយស្រីរបស់យើងដែលជាក្មួយបង្កើតនេះត្រូវបានច្បាប់ហាមគាត់ការពន្យល់របស់សាសនាវិទូអ៊ីស្លាមនៅក្នុងការទស្សន៍ទៀតបង្ហាញប្រាប់ថាដោយឡែកកូនរបស់ម្ដាយមីង ម្ដាយមីងមានតែជាដូនមួយម្ដាយមីងខាងឪពុកក្តីម្ដាយមីងខាងម្ដាយក្តីគឺមិនចូលនៅក្នុងការហាមទេចឹងហើយបានជាយើងសង្កេតឃើញថាការរៀបអាពាហ៍ពិពាហ៍អ្នកខ្លះយកជាដូនមួយខ្លួនឯងមានន័យថាកូនរបស់មីងកូនរបស់ម្ដាយមីងឬក៏កូនម្ដាយម្ដាយធំគឺអាចរៀបការបានហើយនៅអ្នកដែលមានឋានៈទាបជាងនេះឲ្យតែជាមិនជាប់ ជាប់ជាខ្សែខ្សាគ្រាន់តែជាឲ្យតែខ្សែកូនម្ដាយមីងមានចំនួន 1 ឬក៏អ្នកដែលមានឋានៈទាបជាងនេះខ្សែចំនួន 1 គឺអាចរៀបការបាន
ແລະអាចរៀបការបានមិនត្រូវបានច្បាប់ហាមទេអញ្ចឹងសមាសភាពទាំង7នេះហើយដែលពាក់ព័ន្ធទៅនឹងសាច់សាលោហិតគឺត្រូវបានច្បាប់ហាមផុតជាអមតៈមិនអាចរៀបការជាមួយគ្នាក្នុងបានទេក្នុងកលៈទេសៈណាក៏ដោយឬក៏ពេលវេលាណាក៏ដោយដាច់ខាតគឺមិនអាចរៀបការបានទេអញ្ចឹងកន្លែងនេះហើយជាកន្លែងមួយដែលយើងត្រូវតែប្រុងប្រយ័ត្នចំពោះមិស្អាឡាហ៍រៀបអាពាហ៍ពិពាហ៍ឬគូស្រករ គឺត្រូវតែប្រុងប្រយ័ត្នជាវិជាពិសេសគឺពាក់ព័ន្ធនឹងបញ្ហាជាដូនមួយនេះគឺមិស្អាឡាហ៍ការបំបាំងពាក់ព័ន្ធច្រើនគឺបញ្ហាថាកូនជាដូនមួយនេះជួនកាលអាចនឹងពាក់ព័ន្ធនឹងការបំបាំងខ្លាយទៅជាទូមួយដែលសារការបំបាំងអាហ្នឹងគឺត្រូវពិនិត្យមើលបញ្ហានេះ ប៉ុន្តែក្រុមហាមជាដូនមួយកូនរបស់មីកូនរបស់ម្ដាយមីប្រុសនៃម្ដាយមីខាងម្ដាយម្ដាយមីខាងឪពុកក្ដីគឺមិនត្រូវបានច្បាប់ហាមទេប៉ុន្តែយើងត្រូវពិនិត្យមើលតែពាក់ព័ន្ធនឹងការបំបៅឬក៏អត់នៃការបំបៅឬក៏អត់នេះគឺជាមិស្អាឡាហ៍ដែលតាក់ទងចំណុចទី2ឬសមាសភាពទី2ដែលច្បាប់ហាមរៀបការជាមួយគ្នាជាអមតៈទី3 គឺសមាសភាពដែលស្ត្រីដែលត្រូវបានច្បាប់ហាមជាអមតៈគឺសមាសភាពស្ត្រីដែលកើតឡើងដោយការចោទប្រកាន់របស់ប្តីថាជាអ្នកដែលបានប្រព្រឹត្តស៊ីណាឧទាហរណ៍ថាពីអ្នកប្តីប្រពន្ធប្តីបានចោទប្រពន្ធថាប្រពន្ធរបស់ខ្លួននេះប្រព្រឹត្តអំពើស៊ីណាហើយប្រពន្ធប្រកែកហឡាអាន ឬក៏ប្តីបដិសេធកូននៅក្នុងពោះរបស់ប្រពន្ធថាមិនមែនកូនរបស់ខ្លួនទេដោយចោទថាវាកើតឡើងដោយប្រការដែរឬក៏កើតឡើងដោយសារប្រការប្រព្រឹត្តស៊ីណារបស់ប្រពន្ធអញ្ចឹងគាត់បដិសេធកូននៅក្នុងពោះប្រពន្ធរបស់ខ្លួនហើយប្រពន្ធបានបដិសេធថាមិនមែនជារឿងពិតទេអ្វីដែលប្តីរបស់ខ្លួនកុហកនេះនិយាយនេះគឺជាការពោលកុហកអញ្ចឹងប្រសិនបើសមាសភាពទាំងពីរនេះមិនអាចសម្រុះសម្រួលគ្នាបានទេ ទទួលស្គាល់កំហុសរបស់ខ្លួនបានទេគឺកោឌីតុលាការឬក៏ថ្នាក់ដឹកនាំដែលមានសិទ្ធិសម្រេចក្នុងមិស្អាឡានេះត្រូវតែបំបែងអ្នកទាំងពីរហើយអ្នកទាំងពីរនឹងមិនអាចយកគ្នាជាប្រិយប្រពន្ធជាអមតៈតែម្ដងអញ្ចឹងរូបភាពនៃការបំបែងនេះគឺអាចកោឌីហើយអ្នកទាំងពីរមកហើយប្រាប់ អំពីលក្ខណៈនៃការគេហៅថាទទួលកំហុសរៀងៗខ្លួននៅទុនយ៉ាងនេះវាស្រាលប៉ុន្តែប្រសិនបើអ្នកទាំងពីរនៅតែមួយចោតប្រកាន់មួយបដិសេធអំពីការចោតប្រកាន់គឺបើពលលាហានមានរូបភាពនៃការលាហានេះត្រូវតែសម្រេចក្នុងការដោះស្រាយទៅលើអ្នកទាំងពីរនេះហើយអ្នកទាំងពីរនេះនឹងមិនអាចជួបគ្នាទោះបីក្នុងរូបភាពណាក៏ដោយនឹងមិនអាចរៀបការយកគ្នាជាប្រិយប្រពន្ធតទៅទៀតបានទេព្រោះវាធ្ងន់ធ្ងរជាង ការប្រឡាក់3ទៅទៀតការណាបែកបាក់ដោយរូបភាពលក្ខណៈនេះអញ្ចឹងប្រសិនបើការសម្រុះសម្រួលមិនអាចទេគឺត្រូវតែកំណត់តកោឌីតឡាការឬក៏ថ្នាក់ដឹកនាំដែលមានដែលប្រដាល់អតិភិបឲ្យក្នុងការដោះស្រាយនេះត្រូវតែដោះស្រាយសម្រាប់អ្នកទាំងពីរដោយលក្ខណៈរូបភាពដូចតទៅគឺឲ្យបរិសុទ្ធជាប្តីស្បត់ចំពោះអល់ឡោះស៊ុបហានវ៉តាឡា ដោយបញ្ជាក់ថាខ្លួនឯងនេះគឺជាអ្វីដែលខ្លួនចោទប្រកាន់ទៅលើប្រពន្ធនេះគឺជារឿងពិតហើយដល់ពេលគេហៅថាការសម្បត់លើកទី 5 តឡាការឬក៏ថ្នាក់ដឹកនាំដែលមានតួនាទីជាអ្នកការក្តីនេះត្រូវតែដាក់ព្រមានទៅលើប្តីបរិសុទ្ធសមាជិកបរិសុទ្ធថាប្រសិនបើអ្នកឯងកុហកគឺអ្នកឯងនឹងទទួលលក្ខណៈពីអល់ឡោះស៊ុបហានវ៉តាឡា អញ្ចឹងបរិសុទ្ធជាប្តីត្រូវតែគេហៅថាស្បត់នៅចំណុចទី 5 គឺលើកទី 5 ដែលលើកទី 1 ទី 2 ទី 3 ទី 4 នេះអះអាងថាអ្វីដែលខ្លួនចោទប្រកាន់ទៅលើប្រពន្ធនេះគឺជារឿងពិតដល់ទី 5 ត្រូវប្រើភាសាឬក៏ត្រូវតែដាក់គេហៅថាលើកឡើងនូវពាក្យថាប្រសិនបើអ្វីដែលខ្ញុំនិយាយនេះឲ្យខ្ញុំជាអ្នកកុហក មិនពិតដោយពាក្យសម្ដីខ្ញុំអះអាងទេនោះស្បាត់នឹងអល់ឡោះហើយត្រូវថាដូចនេះគឺសុំឲ្យលក្ខណៈរបស់អល់ឡោះស្បាត់ឡើងជាម្ចាស់ធ្លាក់មកលើរូបខ្ញុំចុះនេះគឺសមាសភាពបរិសុទ្ធចប់
Assalamualaikum warahmatullahi taala wabarakatuh.